ឲ្យឲ្យកវ៉ាន់មកស្រឡាញ់ឯងមកឯងលុបវីដេអូចោលបាទប៉ុន្តែយើងមានលក្ខខណ្ឌមួយវិញឯងធ្វើយ៉ាងណាក៏មកអាក្តាប់មកញ៉ៃញ៉ៃមើលបងស្រីយើងឯងធ្វើបានអត់បានអេលោកគ្រូទៅចូលចិត្តផុកហ៎អូយចូលចិត្តខ្លាំងអាឲ្យតែឃើញផុកដឹងតែខ្ញុំហីនោះលោកគ្រូអីយ៉ាពេញលេងនេះដល់លោកគ្រូឯងចាំអាក្តាប់កុំឲ្យមានជាលើកទី2ឲ្យសោះសំបីតែប៉ះតសៃសក់ឯងស្អីអាឯងសាក់មើលដឹងអូនឯងស្អីអាបាទបានឯងធ្វើស្អីកូនគេឯងយ៉ាត់គួរឲ្យមានថ្ងៃចេះឯងអូធម្មតាមនុស្សព្រមមនុស្សស្រីជួបគ្នាញ៉ែគ្នាចឹងហ៎អូឯងនិយាយចឹងចប់បាត់ហ៎អើយបងឈៀងទៅយូរម៉េះច្បាស់ជាមានរឿងអីហើយថាមិនចង់និយាយទេខ្លាចមានរឿងឥឡូវមានរឿងតបានអេហើយប្រញាប់ទៅណាណាជប់សិនមើលហើយវាថៃសួរថាប្រញាប់តាណាដើរលឿនម៉ែខ្ញុំប្រញាប់បងខ្ញុំគាត់វាយគ្នាហើយម៉ែឈប់ឆ្ងល់នៅហើយមានរឿងអីបានវាយគ្នាហើយវាយមកណាគេអើយមិនរឿងមកលោកឯងទេហើយមិនចង់ដឹងម៉េះអឺបងខ្ញុំមកហើយបងបាយមានកាត់អីអត់សភាតោះទៅផ្ទះប្រូហើយមានរឿងអីមានតបងមានអីហ្នឹងបងឈៀងចេះហៅប្តឹងវាបើអញ្ចឹងថ្ងៃក្រោយវានៅហ៊ានធ្វើចឹងទៀតអត់កើតទេមិញបងទៅរករឿងគេដល់ផ្ទះឲ្យគេថតបានទៀតឃើញទេខ្ញុំប្រាប់ថាកុំឲ្យទៅឲ្យគេថតបានទៀតហេកវ៉ាន់ខ្ញុំសួរថាមានរឿងអីរឿងកវ៉ាន់តោះទៅផ្ទះថ្ងៃក្រោយបើហ៊ានធ្វើចឹងទៀតប្រាប់បងហើយចុះកវ៉ាន់មានរឿងអីណាឯងពោះខ្ញុំកាន់តែធំចិត្តគ្រប់ខែណាយើងអត់មានលុយសម្រាលទេឯងមានខ្វល់អីមកបន្តិចហ្មងអេហើយជួយឯងខ្ញុំធ្វើមិនចោះបើតកែអត្រាដីខ្ញុំចោលបាត់ឯហ្នឹងបើអញ្ចឹងឯងរត់ម៉ូតូដប់គេហើយឲ្យខ្ញុំរត់ម៉ូតូអាគប់កាចាស់ហ្នឹងណាគេជីបើថាម៉ូតូថ្មីអីជាតោឯងហើយហើយយើងមានលុយដែរទិញម៉ូតូថ្មីហ៎បើមានអាគប់រត់អាគប់សិនណាអាឡូចេះឯងទៅខ្ចីលុយធនាគារមកទិញម៉ូតូថ្មីឲ្យខ្ញុំចាំខ្ញុំរត់ម៉ូតូដប់រកស៊ីចិញ្ចឹមខ្ចីធនាគារតើតែឯងមានមុខរបរការងារអីនោះបានគេឲ្យខ្ចីអេឯងទៅហៅសិនមកតែខ្ចីបានទិញម៉ូតូមានម៉ូតូមានការងារមានតាមឯងមកទៀតអីចឹងហេចុះអាមួយហ្នឹងក៏យូរមកម៉េះវិញឯងលៀបលេចាំដល់ចង់អស់មួយខ្លងហ៎តងឃើញមកទៀតចុំអាមិនទេមីលេងអង្គុយលៀបលេចាំចឹងមកមីមិនអីសម័យចិត្តច្បាស់ណូមីងសម្រាប់ចិត្តច្បាស់ឲ្យក្មួយអញ្ចឹង20000ណាមីងឥឡូវអញ្ចេះមិនបាច់ទិញយកមីងមកបានដីមីងលេងខ្ញុំឥឡូវអញ្ចេះមីងសម្រាប់ចិត្តច្បាស់ណា20000បើក្មួយឯងទិញដីបានតែដីទេតែបើក្មួយឯងយកមីងនេះបានទាំងមីងបានទាំងដីប្រឡងងយកមួយណាមីងអើយខ្ញុំមានមនុស្សដែលខ្ញុំស្រឡាញ់ហើយខ្ញុំត្រូវការតែដីទេឥឡូវខ្ញុំសួរម្ដងទៀតមីងលក់អត់ឥឡូវមីងសួរសិនមិនបានមីងទេទៅលែងលើកហើយចុះបើមីងទេមកអត់និយាយរឿងដីផងនិយាយតែរឿងអីផ្សេងណាឥឡូវមីងសួរជាលើកចុងក្រោយស្រឡាញ់មីងអត់បាទខ្ញុំអត់ស្រឡាញ់មីងខ្ញុំស្រឡាញ់ដីមីងបើអញ្ចឹង100,000ដុល្លារដាច់អឺមីងចុះមិនឡើងថ្លៃលឿនមើលមីងធ្វើ ឯងធ្វើចឹងហ៎ដូចមើលគេអញចឹងហេថតឯងជាប់ហូដឹកវាមួយហូអត់អីពួកនេះចាំអូមដែរដួវាតែថ្ងៃក្រោយកុំធ្វើចឹងវារឿងអីយើងនិយាយតាមស្រួលនេះអូមឯងប្តឹងបានពីបត់ប៉ុនប៉ព្រោះឲ្យវាយកូនអូមដល់ផ្ទះនេះនឹកឃើញខឹងខ្លួនឯងមកមិនគួរណាឆេវឆាវមកផ្លែតសោះតើអាមនេះខូចវាបានដៃ មិនហេហេមិន ហើយចុះអានោះវាផ្ញើមកមានគោម្ដងអីវ៉ៃណែវីដេអូហ្នឹងគឺយើងសុំឯងកុំផុសតែបើឯងផុសយើងក៏ប្តឹងបងប្រុសឯងវិញដែរពីបត់បំពេញលើប្អូនស្រីយើងហើយមិនគួរណាឆេវឆាវចឹងសោះខូចការអស់លីងអេភ័យខ្លួនណាអញប្រាប់ឯងវីដេអូហ្នឹងចុចតែបប៉ល្បីទូទាំងពិភពលោក អេហេផ្ញើវីដេអូនោះមកយើងហ្នឹងមានគោលបំណងអីឆោយលុបវីដេអូហ្នឹងអត់ចុះចោះឯលុបចេញឲ្យយើងសុំបក៏បានដែរ អាអូអញអីបែចោអញលុបទោះឲ្យមានអីមកដោះដូរ ឯចង់បានទេ ឥឡូវឲ្យឲ្យកវ៉ាន់មកឆ្លៃអញមកអញលុបវីដេអូចោល អឺបាទប៉ុន្តែយើងមានលក្ខខណ្ឌមួយវិញឯងធ្វើយ៉ាងណាក៏មកអាក្តាប់មកញ៉ៃញ៉ៃមើលបងស្រីយើងឯងធ្វើបានអត់ បានឲ្យតែបងឯងលើកកវ៉ាន់ឲ្យអញស្អីខ្ញុំធ្វើបានដែរ ដល់វាល្អមើលអាក្តាប់ អេលោកគ្រូទៅចូលចិត្តផុកហ៎អូយចូលចិត្តខ្លាំងអាឲ្យតែឃើញផុកដឹងតែខ្ញុំហី នោះលោកគ្រូ អីយ៉ាពេញលេងឯនេះ ដល់លោកគ្រូ បានហើយលោកគ្រូបានហើយលោកគ្រូអើយថាបានហើយ ចែចែចង់ឃើញខ្ញុំផុសនេះ បានហើយលោកគ្រូបានហើយទៅជឿតាមប្តីខ្ញុំគាត់បញ្ជូនហ្នឹងណា គេលោកគ្រូផ្ទះខ្ញុំសប្បាយចឹងហើយបើស្រែក្រោយសប្បាយជាងនឹងទៀត ខ្ញុំចូលចិត្តអាបងស្រឡាញ់ខាងវិស័យអបរ៉ូតតែម៉ែឲ្យធ្វើ CO បើចឹងលេងទៀតលោកគ្រូលេងអស់ចេះសិនហើយចាំនិយាយរឿងចៃលុយតាមក្រោយ អូអរគុណបងដែលយល់ចិត្ត តើលោកគ្រូលេង អឺឯងដួលប្រហើយ ហែងមើលនេះម៉ាឆ្កែម៉ាចេះបដៅអីលោកមហូនណានេះអញជីចូល ឲ្យខ្ញុំសុំទោសលោកគ្រូតើឡើយយើងចូលនិយាយនេះរឿងចៃលុយសិនហ៎ បាច់ទេខ្ញុំទៅផ្ទះសិនអីស្អែកខ្ញុំមកវិញសម្ដីដែលអ្នកចេះដឹងកំណត់ចេញមកអាចសុត ឯងក៏ចឹងដែរបើដឹងតែគ្នាចូលនៅខំប្រឹងបញ្ជូ ហើយខ្ញុំធ្វើមិនដឹងថាគាត់ចូលចឹង ហេងហ៎ហឹមអាហេទៅនោះមកតែផ្លោអាមិនទៀតហើយ ជុំពេជ្រសូលីកាអីនីកូមកថតនៅផ្ទះខ្ញុំមែនតែប៉ុណ្ណេះល្បីបាត់ផ្ទះខ្ញុំ ហើយឃើញហ៎គាត់មើលអញឃើញពេជ្រសូលីកាហើយមើលហើយចេញនីកូហើយជិះទៅមកហើយធ្វើការភាសាគាត់គាត់មើលហើយឃើញស្អីទៅអាចឆ្លង គាត់មើលខ្ញុំឃើញជានីកូម៉ែ អញកាមកត្រង់ឡូវមកអាចឈួតនេះ អញហើយចុះមានរឿងអីទៀតអីហ្នឹងមីងបងឆ្លាញ់ អេមកនេះមីងសួរហាមិនបានទៅបកកូនមីងឲ្យវាប៉ាវស៊ីចឹងអារឿងម៉ូតូមិនទាន់ចប់ផងឥឡូវបកកូនមីងឲ្យស៊ីទៀត ម៉ែកុំបន្ទោសសភាគ្រប់យ៉ាងមកពីខ្ញុំ អាហែងនៅឈាមម៉ាក់បាច់កដាលមកឡូវមកអាចឆ្កែ មីងឲ្យខ្ញុំសុំតោកុំបន្ទោសបងឆ្លងអីចាត់ទុកថាជាកំហុសខ្ញុំអើ អឺអញខ្ញុំចាំតើអញជិញអាតាក៏វិញអាចៅក៏ប្រកែបោកមីងចូលមានរឿងអីទៀតហើយណែកឈឹបបដៅបងផងបកកូនខ្ញុំឲ្យស៊ីឡើងមកយប់ដឹងស្អីស្អីអញ្ចឹងទៅផ្ទះចូលទៅម៉ាហើយអាម៉េចសុភាតបោគេហ្មង ខ្ញុំមិនបានបោកគេបងបងឆ្លងគាត់ឃើញពួកខ្ញុំហើយគាត់បាវបានមានរឿងអញ្ចឹងហ្នឹង មិនទៅអញ្ចឹងទៅថ្ងៃក្រោយកុំបងខ្លាចមករបស់គេប៉ាវមកចូលផ្ទះវិញ ចុះអូនក៏បានពុំអង្គុយធ្វើអីណាសង្ស័យពុំគិតថាគួរស្រឡាញ់បងក្តាប់អត់ទេ អនាគតទៅដឹងតែប្រពន្ធអញហើយ នេះសាភា វ៉ា ហើយចុះមិនខួរក្បាលនឹងនឹកឃើញតែរប៉ិចោនឹងអញ្ចឹងវិញ បងសូមស្រឡាញ់តាមសម្រួល អី អូនអូនកុំបង្ខំបង ទេថាឲ្យលេង ក្វាន់ ថាលេងខ្ញុំនឹកឃើញអាប៉ិក្តាប់នឹងខឹងហ្មង បាយហៅបងប្រយ៉ាប់ប្រយ៉ាប់ពេកខ្ញុំមានវិចបាយបតាបកុំលេបទឹកមាត់ណាបង ចុះឯងស៊ីបាយមកអីម្ដងម៉ែ លាក់គីមាត់ស្រួយកូរ៉េ លាក់គីមន់ស្រួយកូរ៉េ តែដឹងអីបងបើយើងពុំរវល់ធ្វើការឬខ្ជិលធ្វើម្ហូបញ៉ាំតែបាយជាមួយមាត់ស្រួយកូរ៉េក៏ឆ្ងាញ់ដែរបង ជុំមិនអាចដែលដឹងសោះចឹងឯងមិនយកមកទៀតឲ្យឯងសុំភ្លក់តិចមើល ហើយនេះបងខ្ញុំចូលមកផ្សាយតា លាក់គីមន់ស្រួយកូរ៉េរសជាតិផ្អែមហិល លាក់គីមាត់ស្រួយកូរ៉េរសជាតិ BBQ លាក់គីមន់ស្រួយកូរ៉េរសជាតិផ្អែមហិលនេះឆ្ងាញ់មែនណា បើមាត់ស្រួយកូរ៉េរសជាតិ BBQ ក៏ឆ្ងាញ់ដែរបងបងអាបើយកធ្វើជាសាច់ក្លែបអេបង អាបោអាចចាប់អារម្មណ៍ថាបើយកផ្ទាល់ជាមួយបន្លែឆ្ងាញ់ហ្មង បងអាឆ្គួយឆ្ងាញ់បងយកធ្វើជាម្ហូបក៏បានញ៉ាំលេងក៏បានធានាថាជក់មាត់បង ចាំមើលអញតែងពីរបីប្រអប់យកតែផ្ញើអូអញអូអញច្បាស់ចូលចិត្តហ្មង តែមើលតែពេលបោះតខ្ញុំតែងយកពីរបីប្រអប់ដែរអឺព្រោះឆ្ងាញ់ហ៎បងអើយ ជុំអត់ទេអូនក៏បានទៅអើយអេហើយមកពីណាថ្មនៅអត់តទៅផ្ទះ ចុះឥឡូវខ្ញុំមិនពងដើរទៅផ្ទះម៉ែ ថ្ងៃមិនអត់តប្រាប់ខ្ញុំណាខ្ញុំសួរតែមានរឿងអី ថាមិនចង់ដឹងទេរឿងអត់ប្រយោជន៍មិនចង់ដឹងទេ តឡអត់ប្រាប់អត់ឡើងឡានខ្ញុំជួយទៅផ្ទះ អត់ទេ ហើយជួយយើងរឿងម៉ែក៏ជួយទៅផ្ទះតា ថាអត់ទេ ថាឡើងឡានមក ថាអត់ទេ ថាឡើងមកអុយហើយចាអានោះវាមកពីណាមកចាំមុនអញទៀតតោះទៅវិញម៉ាអេពាក់ខ្សែក្រវ៉ាត់ ហើយពាក់មកជើ អត់ចេះពាក់ខ្សែក្រវ៉ាត់ទេ បើមនុស្សម្នាក់មានឡានជិះហងហេផុងធ្វើអីហ្នឹង មើលខ្ញុំសួរមើលថ្ងៃមិញមើលរឿងអី ប្រាប់ថាអត់មានរឿងអីទេ ឥឡូវប្រាប់អត់បើអត់ប្រាប់ចាប់ថើបណា ហេចូលលក្ខណៈបខំអីនេះ សួរថាប្រាប់អត់ ប្រាប់ថាអត់មានរឿងអីទេ ប្រាប់ក៏មិនប្រាប់ឥឡូវ អឥឡូវខ្ញុំប្រាប់ក៏បានដែរតែកុំប្រាប់គេ អឺជិម អាប៉ែក្តាប់នឹងរត់ចាប់ថាប់ខ្ញុំ អាក្តាប់អាមួយណា អាមួយវាយយើងហ៎ ជុំអាហ្នឹងវាហ៊ានមែនវ៉េ អូយអញអស់កម្លាំងអាអញអស់កម្លាំងអាយកអញទៅកោជោតាអស់កម្លាំងអា តាតែឯងអត់ស៊ូខ្លួនមែនចាំខ្ញុំកោសខ្យល់ឲ្យ អត់ទុកចិត្តម្នាងឯងទេខ្លាចជំពាក់កអញងាប់យកអញទៅកជប់ តាបើនៅតែវិញចឹងស្អែកមាននយោគាត់ទៅពេទ្យណា យាយម៉ែខ្ញុំមកចូលបនខ្មោចតប្លោកក៏5កំប៉ុងលុយ1000 អឺស្អីគេកឆឹបអាដាគេបញ្ចូលបនស្អីគេហើយ អាអូណែច្រឡំហីតាមីងមិនស្លាប់ណាណាគេថាតាមីងស្លាប់អឺម៉ែខ្ញុំក៏លឺមេក្រូក៏ស្មានតែតប្លោក ជុំគ្រូទឿអាយដលថ្ងៃមុនពួកខំអត់អីណៃ ជុំគូទឿណាតាអាអូណាតាមីងគាត់វិញទេ ហើយចងថ្ងៃហ្នឹងអត់ចាប់កពើអាំងទៀតទេលោកគ្រូ អឺតានេះលេងអាតាតែឃើញអាពេចេញគូទឿណាវិញណោះ អាមេអាផ្លងអើយឯងសួរទឹកឲ្យគ្រូចេញនៅ តាអើយស្រោចទឹកឲ្យនៅតែដដែលហ្នឹងតា អាឡូវបើខ្មោចចេញទេវាឲ្យព្រឹកជួអរិយមើល អឺខ្ញុំគិតថាលេចមែនចឹងទេតាមកពីគាត់ភ្លើងឆក់ហើយគាត់ខ្សោយហ្នឹង អេណាគេហ្នឹងវាអត់ស្គាល់មើលអល់មកចិត្តតិចមើលហឹមជុំអ៊ីណូអ៊ីណូក្បាលអីអី ឡាណាចនឯងចុះវាមករកអី បងឈៀង ឯងទៅមកណាក៏បានហើយយកឲ្យទៅមកទៅមកណា ល្ងាចមិញខ្ញុំទៅមើលស្រូវយើងទៅព្រោះចាប់ស៊ីអស់ហើយ ហើយចុះមិន គាត់ឃើញខ្ញុំដើរតាមផ្លូវហ៎ហើយគាត់ជូតមកហ្នឹងណាគាត់អីបងឯង សួស្ដីប្រូឯងធ្វើល្អដល់សភាតែបងអូនយើងឯងមិនគុំណងអីហើយគាត់ធ្វើល្អខុសដែរមែនហើយចុះយើងធ្វើឲ្យដឹងថាឯងជាមនុស្សល្អមែនចាំមើលសិនអាក្រក់ឬល្អថ្ងៃក្រោយគង់តែដឹងឯង